ស្តីប្រគេននិងជូនដំណឹងបុណ្យគម្រប់ខួបដប់ឆ្នាំឧទ្ទិសកុសលជូនលោកសឿងទួនអតីតប្រធានប្រតិបត្តិសហព័ន្ធខ្មែរកម្ពុជាក្រោមយើងខ្ញុំជាគណៈកម្មការវត្តខេមរៈរាំងសីនិងសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមនៅទីក្រុងសាន់ហូសេរដ្ឋកាលីហ្វ័រញ៉ាបានមូលមតិគ្នាជាឯកច្ឆន្ទរៀបចំពិធីបុណ្យគម្រប់ខួបដប់ឆ្នាំដើម្បីឧទ្ទិសកុសលជូនចំពោះលោកសឿងទួនអតីតប្រធានប្រតិបត្តិសហព័ន្ធខ្មែរកម្ពុ
ជុំញាតមិត្តជិតឆ្ងាយនមស្ការព្រះរតនត្រ័យសមាទានសិលរាប់បាទវេផតប្រគេនព្រះសង្ឃអានជីវប្រវត្តិសង្ខេបចំណាប់អារម្មណ៍ពីថ្នាក់ដឹកនាំសហព័ន្ធខ្មែរកម្ពុជាក្រោមសម្តែងព្រះធម៌ទេសនានិងដាបង្សកូលឧទ្ទិសកុសលជូនលោកសឿងទួនអតីតប្រធានប្រតិបត្តិសហព័ន្ធខ្មែរកម្ពុជាក្រោមរួចពហុទេវាជាកិច្ចឆ្លងបុណ្យ អាស្រ័យហេតុនេះយើងខ្ញុំសូមគោរពអញ្ជើញលោកលោកស្រីនិងបងប្អូនញាតិមិត្តជិតឆ្ងាយចូលរួមពិធីបុណ្យតេខេណានុបទានគម្រប់ខួបដប់ឆ្នាំឲ្យបានច្រើនកកករួចអនុមោទនាយកនៅកុសលបុណ្យរៀងៗខ្លួនសូមបញ្ជាក់ថាលោកសឿងទួនកើតនៅឆ្នាំមមែសប្តាស័កពុទ្ធសករាជ2449ត្រូវនឹងថ្ងៃទី12 ខែមីនាគ្រិស្តសករាជ1956មានដើមកំណើតនៅភូមិចតុតឹងស្រុកបាយឆៅខេត្តឃ្លាំងដែនដីកម្ពុជាក្រោមលោកសឿងទួនជាអតីតប្រធានប្រតិបត្តិសហព័ន្ធខ្មែរកម្ពុជាក្រោមពីឆ្នាំ2000ដល់ឆ្នាំ2004និងជាទីប្រឹក្សាសហព័ន្ធខ្មែរកម្ពុជាក្រោមពីឆ្នាំ2004រហូតដល់ថ្ងៃទទួលអនិច្ចកម្មនាឆ្នាំ2007 កម្មវិធីបុណ្យគម្រប់ខួបដប់ឆ្នាំរៀបចំឡើងនៅវត្តខេមរៈរាំងសីទីក្រុងសាន់ហូសេរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកនៅថ្ងៃអាទិត្យទី19ខែកុម្ភៈឆ្នាំ2017ព័ត៌មានបន្ថែមសូមតេតងប្រដ័យព្រះគុណសឹងយឿងរតនាប្រធាននាយកដ្ឋានព័ត៌មានសហព័ន្ធខ្មែរកម្ពុជាក្រោមតាមរយៈលេខទូរស័ព្ទ 408-550-60សូមអរព្រះគុណនិងអរគុណ កត្តានឹងការរៀបចំពិធីបុណ្យគម្រប់ខួបដប់ឆ្នាំឧទ្ទិសកុសលជូនលោកសឿងទួនអតីតប្រធានប្រតិបត្តិសហព័ន្ធខ្មែរកម្ពុជាក្រោមនេះដែរនៅចុងកម្មវិធីនៃការផ្សាយព័ត៌មានយើងខ្ញុំនឹងលើកយកអំពីប្រវត្តិរបស់លោកមកជម្រាបជូនលោកអ្នកបានជ្រាបដូច្នេះសូមលោកអ្នករងចាំស្ដាប់កុំបីខានឡើយសូមអរគុណ នៅថ្ងៃអាទិត្យទី15ខែមករាឆ្នាំ2017សហព័ន្ធខ្មែរកម្ពុជាក្រោមបានប្រកាសព័ត៌មានបន្ទាន់មួយដកតួនាទីលោកថៃងុកថាច់ពីប្រធានប្រតិបត្តិនៃសហព័ន្ធខ្មែរកម្ពុជាក្រោមដោយសារលោកថៃងុកថាច់បានបំពានលើក្រមប្រតិបត្តិនិងលក្ខន្តិកៈរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមជាបន្តបន្ទាប់ ការដកតួនាទីរបស់លោកថៃងុកថាច់នេះបានធ្វើឡើងនៅក្នុងសន្និបាតប្រចាំឆ្នាំ2016នៃសហព័ន្ធខ្មែរកម្ពុជាក្រោមដែលបានប្រារព្ធនៅទីក្រុងឡាស់វីហ្កាសរដ្ឋនេវាដាសហរដ្ឋអាមេរិករយៈពេល3ថ្ងៃគឺនៅថ្ងៃទី13 14និង15ខែមករាឆ្នាំ2017ក្រោយពីការដកតួនាទីរបស់លោកថៃងុកថាច់បានធ្វើឲ្យប្រជាពលរដ្ឋខ្មែរដែលមិនបានជ្រាបច្បាស់អំពីរឿងរ៉ាវផ្ទៃក្នុងរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមមានការងឿងឆ្ងល់ មិនដឹងថាខាងណាខុសខាងណាត្រូវចាត់ដើម្បីបំបត្តិចម្ងល់នេះវិសុខសំឡេងកម្ពុជាក្រោមបានប្រមូលភស្តុតាងនៃដំណើរដើមតងបញ្ហាមុនពេលដកលោកថៃងុកថាច់មកចងក្រងជាអត្ថបទមួយដើម្បីបំភ្លឺដល់សាធារណជនបានជ្រាបអំពីបញ្ហានេះដូចតទៅការដកតួនាទីរបស់លោកថៃងុកថាច់នេះជាការអនុវត្តទៅតាមលក្ខន្តិកៈនិងក្រមប្រតិបត្តិរបស់សហព័ន្ធខ្មែរកម្ពុជាក្រោម បន្ទាប់ពីគណៈកម្មការនាយកសហព័ន្ធខ្មែរកម្ពុជាក្រោមមិនទទួលបានជោគជ័យនឹងលទ្ធផលផ្លែផ្កាណាមួយក្នុងការសម្រាប់សម្រួលជាមួយនឹងលោកថៃកុងថាច់ដោយសារលោកថៃកុងថាច់មិនព្រមចូលរួមប្រជុំនៅក្នុងអង្គប្រជុំនិងតុរៈសន្និបាតដើម្បីដោះស្រាយបញ្ហាដែលមានចំពោះមុខនិងស្វែងរកផែនការបន្តទៅមុខទៀតសម្រាប់សហព័ន្ធខ្មែរកម្ពុជាក្រោមផ្ទុយពីគណៈកម្មការនាយកដែលខិតខំអញ្ជើញលោកថៃកុងថាច់ជាច្រើនលើកច្រើនសារមកប្រជុំជជែ
លគណៈកម្មការនាយកបានផ្ដល់យោបល់ជូនគាត់ហើយបានយកលេសផ្សេងផ្សេងចោទប្រកាន់គណៈកម្មការនាយកនៃសហព័ន្ធខ្មែរកម្ពុជាក្រោមកាន់តែខ្លាំងជាងមុនរួចផ្សព្វផ្សាយរឿងរ៉ាវផ្ទៃក្នុងចេញជាសាធារណៈនៅតាមបណ្ដាញសង្គម Facebook និង Email ទៅវិញដោយការអត់ធ្មត់សម្រាប់សម្រួលជាមួយនឹងលោកថៃកុកថៃអស់ជាច្រើនខែកន្លងមកមិនមានលទ្ធផលគណៈកម្មការនាយកពិនិត្យឡើងវិញនូវទង្វើនិងសកម្មភាពរបស់លោកថៃកុកថៃ
ដែលបានប្រព្រឹត្តនាពេលកន្លងមកឃើញថាលោកថៃកុងថៃបានបំពានលើក្រមប្រតិបត្តិឬច្បាប់ផ្ទៃក្នុងសម្រាប់គណៈកម្មការនយោបាយនៃសហព័ន្ធខ្មែរកម្ពុជាក្រមជាទម្ងន់និងលោកថៃកុងថៃមិនព្រមធ្វើការជាមួយគណៈកម្មការនយោបាយនៃសហព័ន្ធខ្មែរកម្ពុជាក្រមដើម្បីស្វែងរកភាពរីកចម្រើនដល់សហព័ន្ធខ្មែរកម្ពុជាក្រមព្រោះលោកថៃកុងថៃមានបំណងចង់បង្កើតគណៈកម្មការអ្វីផ្សេងមួយទៀតដែលបន្ទុយពីលក្ខន្តិកៈរបស់សហព័ន្ធខ្មែរកម្ពុជាក្រមដើម្បីបំរើមហិច្ឆតាផ្ទាល់ខ្លួនរបស់គាត់តែប៉ុណ្ណោះខាងក្រុមនេះជាចំណុចមួយចំនួនដែលនាំឲ្យគណៈកម្មការនយោបាយនៃសហព័ន្ធខ្មែរកម្ពុជាក្រមបានបោះឆ្នោតសម្រេចដកតួនាទីរបស់លោកថៃកុងថៃពីប្រធានប្រតិបត្តិនៃសហព័ន្ធខ្មែរកម្ពុជាក្រមទី1បំពេញលើក្រមប្រតិបត្តិឬច្បាប់ផ្ទៃក្នុងសម្រាប់គណៈកម្មការនយោបាយសហព័ន្ធខ្មែរកម្ពុជាក្រមនៅថ្ងៃទី29ខែឧសភាឆ្នាំ2016នៅក្នុងមហាសន្និបាតសកលលើកទី10នៃសហព័ន្ធខ្មែរកម្ពុជាក្រមដែលបានប្រព្រឹត្តទៅនៅទីក្រុងសាន់ហូសេរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកសមាជិកគណៈកម្មការនយោបាយនៃសហព័ន្ធខ្មែរកម្ពុជាក្រមចំនួន13អង្គក្នុងរូបក្នុងនោះមានលោកថៃកុងថៃផងបានធ្វើសច្ចាប្រណិធាននិងបានចុះហត្ថលេខាសន្យាថានឹងគោរពតាមក្រមប្រតិបត្តិឬច្បាប់ផ្ទៃក្នុងសម្រាប់គណៈកម្មការនយោបាយនៃសហព័ន្ធខ្មែរកម្ពុជាក្រមក្រមប្រតិបត្តិនោះសហព័ន្ធខ្មែរកម្ពុជាក្រមបានធ្វើឡើងដើម្បីទុកជាបន្ទាប់ឲ្យគណៈកម្មការនយោបាយទាំងអស់នៃសហព័ន្ធខ្មែរកម្ពុជាក្រមជាថ្នាក់ដឹកនាំកំពូលយកទៅអនុវត្តក្នុងគោលបំណងរក្សាសេចក្តីថ្លៃថ្នូរនិងលើកកម្ពស់ប្រសិទ្ធភាពនៃចលនាតស៊ូរបស់សហព័ន្ធខ្មែរកម្ពុជាក្រមឲ្យមានស្ថិរភាពនិងនិរន្តរភាពតទៅអនាគតក្នុងដំណើរឆ្ពោះទៅយកសិទ្ធិសម្រេចវាសនាខ្លួនដោយខ្លួនឯងបន្ទាប់ពីបានចុះហត្ថលេខាធ្វើសច្ចាប្រណិធានទទួលស្គាល់ក្រមប្រតិបត្តិរួចមកលោកថៃកុងថៃបានបំពេញលើចំណុចការប្រើអាជ្ញានិងការសម្ងាត់នៃក្រមប្រតិបត្តិឬច្បាប់ផ្ទៃក្នុងនេះជាបន្តបន្ទាប់ក៏ការប្រើអាជ្ញានៅក្នុងចំណុចមួយនៃការប្រើអាជ្ញាបានចែងថាគណៈកម្មការនយោបាយមិនត្រូវតាក់ទងជាមួយគណៈកម្មការសាខាដើម្បីបានលុយកាក់សម្រាប់ធ្វើសកម្មភាពដោយគ្មានការអនុញ្ញាតពីគណៈកម្មការនយោបាយឡើយប៉ុន្តែលោកថៃកុងថៃបានបញ្ជាមិនឲ្យគណៈកម្មការសាខានៃសហព័ន្ធខ្មែរកម្ពុជាក្រមផ្ញើថវិកាចូលធនាគារសហព័ន្ធខ្មែរកម្ពុជាក្រមរហូតដល់សហព័ន្ធខ្មែរកម្ពុជាក្រមអស់ថវិកាសម្រាប់ដំណើរការហើយឈានដល់ការសម្រេចបិទធនាគារថវិកាជាឧបករណ៍មួយសម្រាប់ត្រត្រង់ដល់សហព័ន្ធខ្មែរកម្ពុជាក្រមឲ្យមានដំណើរទៅមុខមិនអាចខ្វះបានប៉ុន្តែលោកថៃកុងថៃខ្លួនឯងបែរជារារាំងមិនឲ្យសមាជិកនិងគណៈកម្មការសាខានិងដំបានផ្ញើថវិកាចូលធនាគារសហព័ន្ធខ្មែរកម្ពុជាក្រមដោយមិនបានពិភាក្សាជាមួយនឹងគណៈកម្មការនយោបាយឡើយខាងក្រុមនេះជាសម្លេងរបស់លោកថៃកុងថៃដែលបានថ្លែងនៅក្នុងកម្មវិធីផ្សាយនៃពត្យុខ្មែរពិភពលោកកាលពីថ្ងៃទី6ខែមករាឆ្នាំ2017អំពីរឿងដែលលោកបានតាក់ទងទៅគណៈកម្មការសាខាសហព័ន្ធខ្មែរកម្ពុជាក្រមមិនឲ្យផ្ញើថវិកាចូលធនាគាររបស់សហព័ន្ធខ្មែរកម្ពុជាក្រមលោកថៃកុងថៃបានមានប្រសាសន៍ថាសហព័ន្ធវាអស់លុយហើយនៅនោះមានសល់តែលុយតែ 1,200 ហ្នឹងតាមមានកម្មុនបတ်ហ្នឹងប៉ុន្តែតែដល់លោកវាអត់មានរៀបណាផ្ញើទេគាត់ខ្ញុំមើលគិតគម្រោងប្រហែលឆ្នាំមកដែរលុយសមាជិកខ្ញុំអោយផ្ញើចូលបានមិនសុខសប្បាយជាមួយខ្ញុំដែលបងតំណាងតែនេះសមាជិកឡាយមួយមួយឲ្យទុកលុយរៀងរៀងខ្លួនគាត់ថាដាក់ចូលទៅវាអត់កងទៅដែរហ្នឹងចឹងតែបងតំណាងវាយូរមកហើយខការសម្ងាត់នៅក្នុងចំណុចមួយនៃការសម្ងាត់បានចែងថាគណៈកម្មការនយោបាយមិនត្រូវបង្ហាញព័ត៌មានសម្ងាត់យ៉ាងទ្វេប្រហែសដោយកប់ជួនឬតាមរយៈការសន្ទនាជាសាធារណៈដែលអាចនាំឲ្យលើកខ្ចោះខ្ចាយឬនាំឲ្យមានការបោកស្រាយខុសបន្ទុយទៅវិញលោកថៃកុងថៃបានទម្លាយព័ត៌មានផ្ទៃក្នុងចេញជាសាធារណៈនៅតាមបណ្ដាញសង្គម Facebook និងចម្លងជូនទៅតាមអ៊ីមែលដល់សាធារណជននិងភាគីមួយទៀតដែលមិនមែនជាសមាជិកសហព័ន្ធខ្មែរកម្ពុជាក្រមបានជ្រាបនៅសារដែលសមាជិកគណៈកម្មការនយោបាយបានពិភាក្សាគ្នាតាមរយៈអ៊ីមែលជាបន្តបន្ទាប់ទី2គ្មានបំណងធ្វើការបន្តជាមួយនឹងគណៈកម្មការនយោបាយនៃសហព័ន្ធខ្មែរកម្ពុជាក្រមលោកថៃកុងថៃបានបដិសេធចូលរួមកិច្ចប្រជុំជាមួយនឹងសមាជិកគណៈកម្មការនយោបាយសហព័ន្ធខ្មែរកម្ពុជាក្រមជាបន្តបន្ទាប់មកបន្ទាប់ពីសមាជិកនៃគណៈកម្មការនយោបាយបានបោះឆ្នោតឲ្យលោកថៃកុងថៃបន្តតួនាទីជាប្រធានប្រតិបត្តិនៃសហព័ន្ធខ្មែរកម្ពុជាក្រមនៅក្នុងមហាសន្និបាតសកលលើកទី10នៃសហព័ន្ធខ្មែរកម្ពុជាក្រមដែលបានធ្វើនៅទីក្រុងសាន់ហូសេរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកកាលពីថ្ងៃទី29ខែឧសភាឆ្នាំ2016កន្លងទៅនេះខាងក្រុមនេះជាកាលបរិច្ឆេទដែលលោកថៃកុងថៃបានបដិសេធចូលរួមអង្គប្រជុំ
និងកិច្ចប្រជុំទូរសន្និបាតតាមរយៈ Skype ជាមួយនឹងសមាជិកគណៈកម្មការនយោបាយនៃសហព័ន្ធខ្មែរកម្ពុជាក្រមជាបន្តបន្ទាប់មកដោយលោកថៃកុងថៃលើកហេតុផលថាកិច្ចប្រជុំតាម Skype មិនមានសុវត្ថិភាពក្នុងការរក្សាសម្ងាត់នៅថ្ងៃទី3ខែកញ្ញាឆ្នាំ2016គណៈកម្មការនយោបាយសហព័ន្ធខ្មែរកម្ពុជាក្រមបានបើកកិច្ចប្រជុំបិទទ្វារមួយនាវត្តខ្មែរកម្ពុជាក្រមនៅទីក្រុង Hamilton ខេត្តអនតារីយ៉ូប្រទេសកាណាដាផ្ដោតលើរបៀបវារៈសំខាន់ៗដូចជាទី1ពិភាក្សាអំពីអភិបាលកិច្ចតួនាទីនិងកាតព្វកិច្ចទទួលខុសត្រូវរបស់មេដឹកនាំទី2ពិភាក្សាអំពីគោលដៅនិងគម្រោងផែនការដែលអាចអនុវត្តបានក្នុងរយៈពេលខ្លីរយៈពេលមធ្យមនិងរយៈពេលយូរអង្វែងទី3ពិភាក្សាអំពីការធ្វើផែនការនិងការអនុវត្តលើផែនការហិរញ្ញវត្ថុទី4ពិភាក្សាអំពីគម្រោងធ្វើសន្និបាតប្រចាំឆ្នាំ2016នៅទីក្រុងអាត្លង់តារដ្ឋចរចាសហរដ្ឋអាមេរិកកិច្ចប្រជុំនោះគណៈកម្មការនយោបាយនៃសហព័ន្ធខ្មែរកម្ពុជាក្រមទាំងអស់បានធ្វើដំណើរពីសហរដ្ឋអាមេរិកទៅប្រទេសកាណាដាជាទីដែលជិតផ្ទះរបស់លោកថៃកុងថៃដើម្បីសម្រួលដល់លោកថៃកុងថៃបានចូលរួមប្រជុំប៉ុន្តែលោកថៃកុងថៃបែរជាបដិសេធមិនចូលរួមប្រជុំដោយមិនបានបញ្ជាក់អំពីមូលហេតុបន្ទាប់មកនៅថ្ងៃទី23ខែកញ្ញាឆ្នាំ2016លោកថៃវៀនជាអធិបតីនៃសហព័ន្ធខ្មែរកម្ពុជាក្រមបានចេញលិខិតជាផ្លូវការមួយអញ្ជើញលោកថៃកុងថៃឲ្យចូលរួមប្រជុំទូរសន្និបាតតាមរយៈ Skype នៅថ្ងៃទី24ខែកញ្ញាឆ្នាំ2016ដើម្បីពិភាក្សាអំពីគម្រោងធ្វើសន្និបាតប្រចាំឆ្នាំ2016នៅទីក្រុងអាត្លង់តារដ្ឋចរចាសហរដ្ឋអាមេរិកនិងផែនការផ្សេងៗទៀតតែលោកថៃកុងថៃបានបដិសេធមិនចូលប្រជុំជាបន្តបន្ទាប់ដោយលោកលើកហេតុផលថាប្រជុំតាម Skype មិនមានសុវត្ថិភាពក្នុងការរក្សាសម្ងាត់ទូរសន្និបាតនេះបានធ្វើចំនួន5លើកហើយលោកសិនហួរជាអគ្គលេខាធិការនៃសហព័ន្ធខ្មែរកម្ពុជាក្រមបានផ្ញើសេចក្តីអញ្ជើញតាមរយៈអ៊ីមែលចំពោះគណៈកម្មការនយោបាយទាំងអស់ឲ្យមកចូលរួមប្រជុំតែលោកថៃកុងថៃបានបដិសេធមិនព្រមចូលរួមប្រជុំគ្រប់ពេលសូមបញ្ជាក់ថាសហព័ន្ធខ្មែរកម្ពុជាក្រមជាអង្គការដឹកនាំដោយសម្លេង2ភាគ3នៃគណៈកម្មការនយោបាយនិងការសម្រេចរបស់អធិបតីមានន័យថារាល់គម្រោងការទាំងអស់ដែលសហព័ន្ធខ្មែរកម្ពុជាក្រមគ្រោងនឹងធ្វើត្រូវបានការបោះឆ្នោតរកសម្លេងគាំទ្រពីគណៈកម្មការនយោបាយចំនួន2ភាគ3ទើបអាចសម្រេចជាការបានប្រសិនបើមានករណីសម្លេងស្មើគ្នាវិញអធិបតីជាអ្នកសម្រេចទូរិយសន្និបាតតាមរយៈ Skype ទាំង5លើកនោះរួមមានលើកទី1នៅថ្ងៃទី24ខែកញ្ញាឆ្នាំ2016លើកទី2នៅថ្ងៃទី8ខែតុលាឆ្នាំ2016លើកទី3នៅថ្ងៃទី16ខែតុលាឆ្នាំ2016លើកទី4នៅថ្ងៃទី22ខែតុលាឆ្នាំ2016លើកទី5នៅថ្ងៃទី30ខែតុលាឆ្នាំ2016ទូរិយសន្និបាតមានការចូលរួមពីគណៈកម្មការនយោបាយទាំងអស់ចំនួន13អង្គនឹងរូបនិងទីប្រឹក្សាពីររូបទៀតចំណែកលោកថៃកុកថៃមិនព្រមចូលរួមប្រជុំនៅក្នុងទូរិយសន្និបាតលើកទី5នោះដោយសង្កេតឃើញទង្វើរបស់លោកថៃកុកថៃមិនព្រមចូលរួមពិភាក្សាជាមួយនឹងគណៈកម្មការនយោបាយនៃសហព័ន្ធខ្មែរកម្ពុជាក្រមទើបគណៈកម្មការនយោបាយនិងទីប្រឹក្សាសហព័ន្ធខ្មែរកម្ពុជាក្រមបានបោះឆ្នោតសម្រេចមិនទៅចូលរួមសន្និបាតប្រចាំឆ្នាំ2016នៅទីក្រុងអាត្លង់តារដ្ឋចរចាសហរដ្ឋអាមេរិកដែលរៀបចំឡើងដោយលោកថៃកុកថៃតែម្នាក់ឯងដោយគ្មានការឯកភាពពីគណៈកម្មការនយោបាយនៃសហព័ន្ធខ្មែរកម្ពុជាក្រមហើយគណៈកម្មការនយោបាយក៏បានឯកភាពគ្នាសម្រាប់រៀបចំសន្និបាតប្រចាំឆ្នាំ2016នាថ្ងៃទី13 14និង15ខែមករាឆ្នាំ2017នៅទីក្រុង Las Vegas រដ្ឋ Nevada សហរដ្ឋអាមេរិកវិញមូលហេតុដែលលោកថៃកុកថៃចេះតែកិច្ចវេះមិនព្រមចូលរួមប្រជុំជាមួយនឹងគណៈកម្មការនយោបាយនៃសហព័ន្ធខ្មែរកម្ពុជាក្រមនោះប្រុសលោកថៃកុកថៃមានបំណងចង់បង្កើតគណៈកម្មការថ្មីមួយនៅក្រៅច្បាប់ដែលនឹងគ្រប់គ្រងដោយខ្លួនលោកផ្ទាល់ក្នុងគោលបំណងបដិសេធខ្លួនចេញពីគណៈកម្មការនយោបាយនៃសហព័ន្ធខ្មែរកម្ពុជាក្រមសប្ដថ្ងៃសូមបញ្ជាក់ថាគណៈកម្មការនយោបាយនៃសហព័ន្ធខ្មែរកម្ពុជាក្រមសប្ដថ្ងៃជាគណៈកម្មការមួយកើតចេញពីការបោះឆ្នោតស្របច្បាប់នៅក្នុងមហាសន្និបាតសកលលើកទី10នៃសហព័ន្ធខ្មែរកម្ពុជាក្រមដែលបានធ្វើនៅទីក្រុងសាន់ហូសេរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកកាលពីខែឧសភាឆ្នាំ2016កន្លងទៅនេះយោងតាមប័ណ្ណសម្ភារមួយដែលលោកថៃកុងថៃបាននិយាយជាមួយនឹងវិទ្យុខ្មែរពិភពលោកនៅថ្ងៃទី6ខែមករាឆ្នាំ2017កន្លងទៅនេះលោកថៃកុងថៃបានបញ្ជាក់ថាលោកនឹងរំលាយនូវសមាជិកគណៈកម្មការនយោបាយនៃសហព័ន្ធខ្មែរកម្ពុជាក្រមសប្ដថ្ងៃចូលទាំងអស់ហើយលោកនឹងជ្រើសរើសយកមនុស្សថ្មីដែលមានសញ្ញាបត្រមកធ្វើការជាមួយនឹងលោកវិញ
ដោយលោកថៃកងថាច់ចោតគណៈកម្មការនយោបាយនៃសហព័ន្ធខ្មែរកម្ពុជាក្រមសប្តាហ៍នេះថាជាកំទេចមនុស្សនិងគ្មានគោលការណ៍ច្បាស់លាស់លោកថៃកងថាច់បានមានប្រសាសន៍ថាជាគ្រប់ស្មារតីហ្នឹងមិនថាអង្គការខ្មែរក្រមអង្គការខ្មែរទេចុះឡើងចុះឡើងឯម្នាក់ម្នាក់សុទ្ធតែយ៉ាប់តែនោះអោយលុយតិចតួចមកអានោះទិញនេះអានោះទិញនោះទៅវាគ្រោះថ្នាក់មនុស្សគ្មានចំហអាហ្នឹងទៅវាអត់មាន principle អីសោះតែគេថាបើស្ដារវាស្ដារតាលយោសមាជិកទៅសកតដើម្បីឲ្យកុំអោយពួកហ្នឹងធ្វើតាមតំពើចិត្តសង្កត់ទៅត្រូវតែគោរពឡើងវិញអាវិន័យវាជួយអាណាខុសតឲ្យប្រមាណអានឹងតលលេខឲ្យបន្តិចអញ្ចឹងបបបូនអាក្រោយល្អវិញអាក្រោយនោះអស់មានចិត្តមនុស្សយើងយកអ្នកមានចំណេះត្រឹមត្រូវមានសញ្ញាបត្រមានសញ្ញាអីត្រឹមត្រូវនៅបរទេសនៅអាហ្វ្រិកនៅកាណាដានៅអីនោះបន្តឲ្យប្រើការថាមានសញ្ញាបត្រធំធំប្រើការបន្តឲ្យនៅថ្ងៃទី18ខែកុម្ភៈឆ្នាំ2017ខាងមុខនេះលោកថៃកងថៃនិងសាខាសហព័ន្ធខ្មែរកម្ពុជាក្រមប្រចាំទីក្រុងអាត្លង់តារត់ចរចានិងបើកកិច្ចប្រជុំមួយទៀតដើម្បីបង្កើតអ្វីមួយដែលរបៀបវារៈនៃកិច្ចប្រជុំនោះបានបញ្ជាក់ថាពួកគាត់នឹងបង្កើតគណៈកម្មការបណ្ដោះអាសន្នមួយដើម្បីជួយដល់សហព័ន្ធខ្មែរកម្ពុជាក្រមទង្វើនេះបញ្ជាក់ឲ្យឃើញថាលោកថៃកងថៃធ្វើអ្វីតាមតែចិត្តខ្លួនឯងម្នាក់ដោយមិនមានការអនុម័តសម្លេងពីភាគ3ពីគណៈកម្មការនយោបាយសហព័ន្ធខ្មែរកម្ពុជាក្រមស្របតាមលក្ខន្តិកៈនៃសហព័ន្ធខ្មែរកម្ពុជាក្រមឡើយដោយសារតែលោកថៃកងថៃចង់ប្រែកខ្លួនចេញយ៉ាងនេះហើយទើបគណៈកម្មការនយោបាយសហព័ន្ធខ្មែរកម្ពុជាក្រមខំប្រឹងអញ្ជើញលោកមកសម្រាប់សម្រួលគ្នាយ៉ាងណាក៏ដោយក៏នៅតែគ្មានលទ្ធផលអ្វីដែរទី3លៀបពណ៌នឹងជាប់គណៈកម្មការនយោបាយដោយគ្មានការពិតសារអ៊ីមែលសម្ងាត់ដែលគណៈកម្មការនយោបាយជជែកគ្នាអំពីការងាររបស់សហព័ន្ធខ្មែរកម្ពុជាក្រមត្រូវលោកថៃកុកថៃចម្លងជួនតោកកាន់មនុស្សជាច្រើននិងភៀកគីផ្សេងទៀតដែលមិនមែនជាសមាជិកសហព័ន្ធខ្មែរកម្ពុជាក្រមបញ្ជាក់ជាមួយនឹងពាក្យចន់ប្រកាន់ផ្សេងផ្សេងលើគណៈកម្មការនយោបាយសហព័ន្ធខ្មែរកម្ពុជាក្រមដោយជាចត់លោកថៃវៀនជាអធិបតីសហព័ន្ធខ្មែរកម្ពុជាក្រមជាផ្ទុជួយកងចត់គណៈកម្មការនយោបាយសហព័ន្ធខ្មែរកម្ពុជាក្រមចោះចូលជាមួយនឹងយួននិងបាត់ធានាគេសហព័ន្ធខ្មែរកម្ពុជាក្រមជាដើមការដែលលោកថៃកុកថៃបានចោតលោកថៃវៀនជាផ្ទុជួយកងនិងចោតគណៈកម្មការនយោបាយសហព័ន្ធខ្មែរកម្ពុជាក្រមបានចោះចូលជាមួយនឹងយន្តនោះដោយសារតែលោកថៃវៀនបានចោតឈ្មោះគាំទ្រលើញាត់រួមមួយជាមួយនឹងអង្គការអន្តរជាតិចំនួន61អង្គការក្នុងនោះមានអង្គការក្លាំមើលសិទ្ធិមនុស្ស Human Rights Watch អង្គការលើកលែងទោសអន្តរជាតិអង្គការសហព័ន្ធសិទ្ធិមនុស្សអន្តរជាតិអង្គការ Stephen US Alien International រួមជាមួយនឹងអង្គការសិទ្ធិមនុស្សយូនដែលមានមូលដ្ឋាននៅក្រៅប្រទេសមួយចំនួនផងដែរដើម្បីផ្ញើញត្តិទៅប្រធានរដ្ឋសភានៃរដ្ឋាភិបាលវៀតណាមស្នើឲ្យធ្វើកំណែតម្រង់ច្បាប់ស្តីពីការគោរពសាសនានៅក្នុងប្រទេសវៀតណាមតែប៉ុណ្ណោះដោយវាគ្មានខ្លឹមសារអ្វីមួយបញ្ជាក់ថាសហព័ន្ធខ្មែរកម្ពុជាក្រមចោះចូលជាមួយនឹងយួនឡើយចំពោះការបាត់ធានាគារសហព័ន្ធខ្មែរកម្ពុជាក្រមនោះដោយសារតែលោកថៃកុកថៃខ្លួនឯងបានប្រាប់ទៅសមាជិកនិងគណៈកម្មការសាខានិងតំបន់នីមួយៗនៃសហព័ន្ធខ្មែរកម្ពុជាក្រមមិនអោយផ្ញើថវិកាចូលធានាគារសហព័ន្ធខ្មែរកម្ពុជាក្រមជាច្រើនឆ្នាំមកហើយដែលបានធ្វើឲ្យសហព័ន្ធខ្មែរកម្ពុជាក្រមអស់ថវិកាហើយជាដល់បាត់ធានាគារតែម្ដង4ការបំពេញលើលក្ខន្តិកៈសហព័ន្ធខ្មែរកម្ពុជាក្រមនៅក្នុងមាត្រាទី7នៃលក្ខន្តិកៈរបស់សហព័ន្ធខ្មែរកម្ពុជាក្រមស្ដីពីកិច្ចប្រជុំត្រង់កថាខណ្ឌទី1 7.1 ចែងថាកិច្ចប្រជុំប្រចាំឆ្នាំរបស់គណៈកម្មការនយោបាយត្រូវធ្វើឡើងជារៀងរាល់ឆ្នាំពេលវេលានិងទីកន្លែងកំណត់ដោយគណៈកម្មការនយោបាយកិច្ចប្រជុំប្រចាំឆ្នាំត្រូវមានរបាយការណ៍ពីអធិបតីប្រធានសភាព្រឹទ្ធាចារ្យសភាតំណាងប្រធានប្រតិបត្តិហេរញ្ញិកស្ថាប័នសារព័ត៌មាននិងថ្នាក់ដឹកនាំគណៈកម្មការផ្សេងៗដែលតម្រូវឲ្យបង្ហាញពីសកម្មភាពបើមានការចាំបាច់ក៏ត្រូវរាយការណ៍ផងដែរកិច្ចប្រជុំដតេទៀតរបស់គណៈកម្មការនយោបាយត្រូវបានកោះហៅដោយសមាជិកសមាជិកាគណៈកម្មការនយោបាយតាមការស្នើសុំមានចំនួន2ភាគ3ក្រោយពីនោះ20ថ្ងៃអគ្គលេខាធិការត្រូវបើកកិច្ចប្រជុំត្រង់កថាខណ្ឌទី2 7.2 ស្ដី2ទីកន្លែងប្រជុំចែងថាកិច្ចប្រជុំទាំងអស់របស់គណៈកម្មការនយោបាយត្រូវធ្វើឡើងនៅកន្លែងដែលកំណត់ដោយអធិបតីឬដោយគណៈកម្មការនយោបាយឬតាមសេចក្តីបញ្ជាក់ក្នុងពាក្យស្នើសុំនៅថ្ងៃទី16 17និង18ខែធ្នូឆ្នាំ2016លោកថៃកុកថៃបានធ្វើសន្និបាតប្រចាំឆ្នាំ2016ដោយខ្លួនឯងនៅទីក្រុងអាត្លង់តារដ្ឋចរចាសហរដ្ឋអាមេរិកដោយមិនមានការឯកភាព
ឬអនុម័តពីអធិបតីឬគណៈកម្មការនយោបាយនៃសហព័ន្ធខ្មែរកម្ពុជាក្រមឡើយម្យ៉ាងទៀតគណៈកម្មការនយោបាយបានអញ្ជើញលោកថៃកុងថៃចូលរួមប្រជុំនិងធ្វើទូរសន្និបាតជាច្រើនលើកដើម្បីពិភាក្សាអំពីរបៀបវិរៈនៃសន្និបាតប្រចាំឆ្នាំ2016ដែលលោកថៃកុងថៃក្រុងនឹងរៀបចំនៅទីក្រុងអាត្លង់តារដ្ឋចចាថាតើត្រូវធ្វើយ៉ាងណាខ្លះតែលោកថៃកុងថៃនៅតែមិនព្រមចូលរួមប្រជុំជាមួយនឹងគណៈកម្មការនយោបាយឡើយ5អនុវត្តតាមច្បាប់ដល់លោកថៃកុងថៃចេញពីប្រធានប្រតិបត្តិសហព័ន្ធខ្មែរកម្ពុជាក្រមតោះបីសមាជិកគណៈកម្មការនយោបាយម្នាក់ៗខំប្រឹងសម្រាប់សម្រួលជាមួយនឹងលោកថៃកុងថៃដោយធ្វើការអញ្ជើញលោកតាមរយៈលិខិតជាផ្លូវការផងតាមរយៈទូរស័ព្ទជាលក្ខណៈគ្រួសារផងតែគ្មានលទ្ធផលអ្វីសោះជាក់ស្ដែងលោកថៃវៀនជាអធិបតីនិងប្រដាច់ប្រគុណសឹងយ៉ាងរតនាជាប្រធាននាយកដ្ឋានព័ត៌មានបានចេញលិខិតជាផ្លូវការសូមអោយលោកថៃកុងថៃមកអង្គុយទស្សនមូលដើម្បីដោះស្រាយជាបន្ទាន់នូវបញ្ហាផ្ទៃក្នុងនិងលោកថៃសេជាប្រធានសភាតំណាងលោកចៅរៀបជាប្រធានសភាប្រជាចារលោកសឹងសម្រេចជាទីប្រឹក្សាប្រធានតំបន់ប្រធានសាខានិងសមាជិកសមាជិកាមួយចំនួនទៀតនៃសហព័ន្ធខ្មែរកម្ពុជាក្រមបានទរស័ព្ទផ្ទាល់ទៅលោកថៃកុងថៃដើម្បីសូមឲ្យលោកចូលប្រជុំដោះស្រាយបញ្ហាផ្ទៃក្នុងនៅពិភាក្សាផែនការមួយចំនួនជាមួយនឹងគណៈកម្មការនយោបាយនៃសហព័ន្ធខ្មែរកម្ពុជាក្រមតែគ្មានលទ្ធផលអ្វីសោះឡើយដោយសង្កេតឃើញគ្រប់ទាំងវើទាំងអស់របស់លោកថៃកុងថៃដោយបានជម្រាបមកខាងលើលោកថៃវៀនជាអធិបតីនៃសហព័ន្ធខ្មែរកម្ពុជាក្រមបានចេញលិខិតជាផ្លូវការមួយច្បាប់ចុះថ្ងៃទី19ខែធ្នូឆ្នាំ2016អញ្ជើញលោកថៃកុងថៃមកចូលរួមសន្និបាតឆ្នាំ2016នៃសហព័ន្ធខ្មែរកម្ពុជាក្រមដែលបានរៀបចំនៅទីក្រុង Las Vegas រដ្ឋ Nevada សហរដ្ឋអាមេរិកនៅថ្ងៃទី13 14និង15ខែមករាឆ្នាំ2017ដើម្បីឲ្យលោកថៃកុងថៃទៅស្ដាប់នូវការបកស្រាយបញ្ហាផ្សេងៗពីគណៈកម្មការនយោបាយដែលលោកបានចោទនិងឲ្យលោកថៃកុងថៃទៅបកស្រាយរាល់បញ្ហារបស់លោកដែលបានចោទទៅគណៈកម្មការនយោបាយចំពោះមុខសមាជិកសហព័ន្ធខ្មែរកម្ពុជាក្រមនៅក្នុងអង្គសន្និបាតតែលោកថៃកុកថៃមិនព្រមចូលរួមប្រជុំតាមការអញ្ជើញរបស់លោកអធិបតីឡើយបន្ទាប់ពីគណៈកម្មការនយោបាយនៃសហព័ន្ធខ្មែរកម្ពុជាក្រមបានព្យាយាមសម្រាប់សម្រួលអស់ជាច្រើនខែជាមួយនឹងលោកថៃកុកថៃមិនទទួលបានលទ្ធផលអ្វីសោះនោះហើយលោកថៃកុកថៃនៅតែជ្រើសរើសយកវិធីវាយប្រហារគណៈកម្មការនយោបាយសហព័ន្ធខ្មែរកម្ពុជាក្រមនិងទម្លាយសារសន្ទនាសម្រាប់គណៈកម្មការនយោបាយសហព័ន្ធខ្មែរកម្ពុជាក្រមជាសាធារណៈនៅតាមបណ្ដាញសង្គម Facebook និង Email នោះតើនៅថ្ងៃទី15ខែមករាឆ្នាំ2017គណៈកម្មការនយោបាយនៃសហព័ន្ធខ្មែរកម្ពុជាក្រមបានបោះឆ្នោតសម្លេង2ភាគ3ស្របទៅតាមលក្ខន្តិកៈរបស់សហព័ន្ធខ្មែរកម្ពុជាក្រមនិងច្បាប់ផ្ទៃក្នុងដកទូនាទីរបស់លោកថៃកុងថៃចេញពីប្រធានប្រតិបត្តិសហព័ន្ធខ្មែរកម្ពុជាក្រមដើម្បីកំអររាក់ស្ទះការងាររបស់សហព័ន្ធខ្មែរកម្ពុជាក្រមដែលកំពុងតែបន្តបេសកកម្មលើឆាកអន្តរជាតិ6លក្ខន្តិកៈរបស់សហព័ន្ធខ្មែរកម្ពុជាក្រមតាក់ទងនឹងការបោះឆ្នោតជ្រើសរើសគណៈកម្មការនយោបាយនិងការដកតំណែងនៅក្នុងមាត្រា3នៃលក្ខន្តិកៈរបស់សហព័ន្ធខ្មែរកម្ពុជាក្រមស្ដីពីគណៈកម្មការនយោបាយត្រង់កថាខណ្ឌទី4 3.04 ចែងអំពីការបោះឆ្នោតនិងអនត្តិកាលរបស់គណៈកម្មការនយោបាយថាការបោះឆ្នោតនិងអនត្តិកាលរបស់គណៈកម្មការនយោបាយត្រូវបានបោះឆ្នោតជ្រើសរើសនៅក្នុងកិច្ចប្រជុំពេញអង្គហើយត្រូវបម្រើការក្នុងមួយអាណត្តិ4ឆ្នាំប៉ុន្តែបើគណៈកម្មការថ្មីជ្រើសរើសពុំតាន់បាននោះគណៈកម្មការចាស់ត្រូវតែបន្តរហូតដល់ពេលបោះឆ្នោតជ្រើសរើសគណៈកម្មការនយោបាយថ្មីការបោះឆ្នោតត្រូវធ្វើឡើងតាមរបៀបលើកដៃឬបោះឆ្នោតដោយសម្ងាត់យោងទៅតាមភាគច្រើនរបស់អ្នកមានសិទ្ធិបោះឆ្នោតនៅក្នុងមាត្រាទី3ត្រង់កថាខណ្ឌទី5 3.05 ស្ដីពីគណៈកម្មការនយោបាយបានបញ្ជាក់ថាគណៈកម្មការនយោបាយគឺជាបេក្ខជនដែលបានជាប់ឆ្នោតដោយសមាជិកសហព័ន្ធខ្មែរកម្ពុជាក្រមបោះឆ្នោតជូននៅក្នុងមហាសន្និបាតសកលនៃសហព័ន្ធខ្មែរកម្ពុជាក្រមដែលធ្វើរៀងរាល់4ឆ្នាំម្ដងបន្ទាប់ពីសមាជិកបោះឆ្នោតជ្រើសបានគណៈកម្មការនយោបាយរួចហើយគណៈកម្មការនយោបាយទាំងអស់ត្រូវតែប្រជុំគ្នាបោះឆ្នោតគ្នាឯងម្ដងទៀតដើម្បីជ្រើសរើសតួនាទីនីមួយៗរបស់គណៈកម្មការនយោបាយម្នាក់ៗតាមរបៀប Yes No ឧទាហរណ៍ដូចជាការជ្រើសរើសតួនាទីអធិបតីប្រធានប្រតិបត្តិប្រធានសភាតំណាងប្រធានសភាប្រតិជាអគ្គលេខាធិការជាដើមប្រសិនបើគណៈកម្មការនយោបាយរូបណាម្នាក់បានទទួលសម្លេងគាំទ្រ Yes ច្រើនជាងគេពីសមាជិកគណៈកម្មការនយោបាយដទៃទៀតឲ្យធ្វើតួនាទីអ្វីមួយតួនាទីនោះត្រូវបានទៅគណៈកម្មការនយោបាយរូបនោះដូចជានៅក្នុងអាណត្តិនេះលោកថៃវៀនបានសមាជិកគណៈកម្មការនយោបាយបោះឆ្នោតឲ្យធ្វើជាអធិបតីលោកថៃកុកថៃធ្វើជាប្រធានប្រតិបត្តិជាដើម
Young Tam Latapolica Bachnot, Jerekana Kamakanajok, Nesaha Pond, Kame Kampuchia Krom, Sambra Anatical, Pepon Apramoy, Pepon Mapai, Mirkana Kamakanajok, the Ah, Jim Nun, the Bot Ang Group, Krongnu, Ka, Kanakamakanajok, the Manchapchnot, Mintum Nun, Prombon Rupku, Timoy, Lok Taikwin, Chia Tepaday, Tipi, Lok Taurip, Chia Pratins appear, Pratia, Tibay, Lok Taikse, Chia Pratins appear, the Nang, Tibun, Lok Taiko Taik, Chia Pratin, Protebat, ទី 5 លោកប្រាក់សេរីបុត្រ ជា អនុប្រធាន ទី 1 ទី 6 លោកម៉ៅមូនី ជា អនុប្រធាន ទី 2 ទី 7 លោកត្រឹងបានរិន ជា នាយក ផែនការ ទី 8 លោកសឿនហួរ ជា អគ្គលេខាធិការ ទី 9 លោកត្រឹងយ៉ាប់ ជា នាយក រដ្ឋបាល ខ គណៈកម្មការនាយក ជ្រើសតាំង ដោយ គណៈកម្មការនាយក ចាប់ឆ្នោត មាន 5 អង្គ នឹង រូប គឺ ទី 10 លោកចៅសេរី ជា អគ្គហិរញ្ញិក ទី 11 អ្នកស្រីសឹងធេនិត ជា នាយក គណៈកម្មការស្ត្រី ទី 12 អ្នកស្រីគៀងសុធី ជា ប្រធាន គណៈកម្មាធិការយុវជន ទី 13 ប្រដ័យប្រគុនថាច់ត្រឹងធម្មោ ជា ប្រធាន គណៈកម្មការសាសនាអន្តរជាតិ ទី 14 ប្រដ័យប្រគុនសឹងយ៉ាងរតនា ជា ប្រធាន នាយកដ្ឋានព័ត៌មាន យោង តាម មាត្រា 3 ត្រង់កថាខណ្ឌ ទី 3 3.07 ស្តី 2 ការ ដក ហូត តំណែង បាន បញ្ជាក់ ថា គណៈកម្មការនាយក អាច បោះឆ្នោត ដោយ មាន សម្លេង 2 ភាគ 3 ក្នុង ការ សម្រេច ចិត្ត ដាក់ ហូត សមាជិក សមាជិកា ណា ម្នាក់ ដែល មាន សកម្មភាព មិន ត្រឹម ត្រូវ ចំពោះ សហព័ន្ធ ឬ ដោយ មូល ហេតុ ផ្សេង ទៀត ប៉ុន្តែ សមាជិក សមាជិកា ត្រូវ ទទួល ពាក្យ ប្រមាណ ជា ផ្លូវ ការ ជា លេខ លក្ខ អសរ មុន ពេល ត្រូវ ដាក់ ហូត តំណែង ធម្មតា ប្រទេស នីមួយៗ តែង មាន ច្បាប់ គ្រួសារ នីមួយៗ តែង មាន វិន័យ និង អង្គការ នីមួយៗ តែង មាន លក្ខន្តិកៈ និង ច្បាប់ ផ្ទៃ ក្នុង សម្រាប់ ថ្នាក់ ដឹក នាំ និងសមាជិករបស់ខ្លួនអនុវត្តតាមដើម្បីប្រទេសនីមួយៗគ្រួសារនីមួយៗនិងអង្គការឬសង្គមនីមួយៗបានកងវងនិងមានភាពរីកចម្រើនរុងរឿងពីចំនួនមួយទៅចំនួនមួយនោះថ្នាក់ដឹកនាំប្រជាពលរដ្ឋសមាជិកនៃប្រទេសគ្រួសារនិងអង្គការទាំងនោះត្រូវយកច្បាប់ជាធំទាំងអស់គ្នាផ្ទុយទៅវិញប្រសិនបើប្រជាពលរដ្ឋនិងសមាជិកគោរពចំពោះតែបុគ្គលណាម្នាក់ហើយនាំគ្នាប្រកល់វាសនាប្រទេសជាតិ ឬអង្គការរបស់ខ្លួនទៅឲ្យបកលនោះមកដឹកនាំផ្ដាច់មុខម្នាក់ឯងទេទីបំផុតប្រទេសជាតិនិងអង្គការរបស់ខ្លួនក៏ត្រូវរលាយទៅតាមបកលម្នាក់ម្នាក់មិនមែននរោះជាអមតៈឡើយដោយសារតែលោកថៃកងថៃបានបំពេញលើក្រមប្រតិបត្តិឬច្បាប់ផ្ទៃក្នុងសម្រាប់គណៈកម្មការនាយកនៃសហព័ន្ធខ្មែរកម្ពុជាក្រមជាបន្តបន្ទាប់ហើយលោកថៃកងថៃបែកកំណត់ចង់បង្កើតគណៈកម្មការថ្មីរបស់ខ្លួន ដោយគ្មានការសម្រេចពីគណៈកម្មការនាយកសហព័ន្ធខ្មែរកម្ពុជាក្រមដោយបានរៀបរាប់មកខាងលើទើបគណៈកម្មការនាយកសហព័ន្ធខ្មែរកម្ពុជាក្រមអនុវត្តតាមលក្ខន្តិកៈនិងក្រមប្រតិបត្តិឬច្បាប់ផ្ទៃក្នុងរបស់សហព័ន្ធខ្មែរកម្ពុជាក្រមបានឆ្នោតសម្រេចដកតួនាទីលោកថៃកងថៃពីប្រធានប្រតិបត្តិសហព័ន្ធខ្មែរកម្ពុជាក្រមជាស្ថាពរដើម្បីពង្រឹងអង្គការសហព័ន្ធខ្មែរកម្ពុជាក្រមឲ្យមានស្ថិរភាពក្នុងការតស៊ូមតិ អាមេរិកនិងមិនលុបបំណុលកម្ពុជាឡើយបញ្ហាបំណុលកម្ពុជាដែលចំពេះអាមេរិកកាំងបានកំពុងតែខ្លាចជាប្រធានបទកំពុងពុះកញ្ជ្រោលព្រោះថាបំណុលនេះកំពុងតែបន្តកើនឡើងចិត្តប្រាំរយលានដុល្លារនាពេលបច្ចុប្បន្នភាគីកម្ពុជាបានស្នើឲ្យអាមេរិកបង្វែរបំណុលនេះទៅជាសកម្មភាពមនុស្សធម៌ក្នុងការបោះសម្អាតមីនដែលមិនសល់ពីសង្គ្រាមប៉ុន្តែអាមេរិកកាំងអះអាងថាបំណុលដែលកម្ពុជាចំពាក់ត្រូវតែសងព្រោះថាជាបំណុលដែលកម្ពុជាខ
Donald Trump. សហរដ្ឋអាមេរិកនឹងមិនលុបបំណុលកម្ពុជាចំពាក់តាំងពីសម័យលន់នល់នោះទេនេះគឺជាការបញ្ជាក់ពីអគ្គរដ្ឋទូតអាមេរិកប្រចាំនៅកម្ពុជាកាលពីចុងសប្តាហ៍នេះការបញ្ជាក់នេះទន្ទឹមនឹងមានការអំពាវនាវរបស់រដ្ឋាភិបាលកម្ពុជាឲ្យបង្វែរបំណុលនេះទៅជាបំណុលមនុស្សធម៌រំដោះមីនបន្ថែមពីនេះអគ្គរដ្ឋទូតអាមេរិកដដែលបានបញ្ជាក់ថាអាមេរិកមិនដែលជជែកអ្វីឲ្យបានច្បាស់លាស់ជាមួយកម្ពុជាស្ដីពីបញ្ហាបំណុលនេះឡើយគួររំលឹកថាបំណុលរបស់កម្ពុជាដែលជំពាក់អាមេរិកកាំងបានកើនឡើងដល់7500លានដុល្លារនាពេលបច្ចុប្បន្នបន្ទាប់ពីបំណុលនេះបានកើនឡើងពី274លានដុល្លារនៅអំឡុងឆ្នាំ1970ជាជំនួយដែលអាមេរិកបានអះអាងថារដ្ឋាភិបាលខ្មែរនាសម័យនោះបានខ្ចីដើម្បីទិញម្ហូបអាហារ
Luke William Head, Akeratut, America, Prechanti Krom Phnom Penh, Ban Banto Tha, Cambodia, Mun Banto, Mun Ku Banto, Oi Bomnol Ni, Kan Lang Chi Banto, Tiet Lai, Doich Ni, Cambodia Trai Tae, Kat Ku Pi Robiep Song Bomnol Ni, Chi Chieng Ka Kat Pi Ataytakal. Ataytakal Dal American Ban Thoe Songkriem Nea Indochin, Nang Ban Tamleak Kroap Bai Rop Lien Town Mok Le Tuk Dai Cambodia. សូមរំលឹកដែរថារដ្ឋាភិបាលកម្ពុជាបានអំពាវនាវជាច្រើនលើកច្រើនសារនៅព្យាយាមចរចាដើម្បីឲ្យអាមេរិកលុបបំណុលនេះចោលឬក៏បង្វែរបំណុលនេះទៅជាសកម្មភាពមនុស្សធម៌ជាដើមប៉ុន្តែគ្មានលទ្ធផលរដ្ឋាភិបាលកម្ពុជាដើរទទួលបរាជ័យក្នុងការចរចាលុបបំណុលជាមួយអាមេរិកជាច្រើនឆ្នាំកន្លងមកហើយនោះក្រុងនឹងយកបញ្ហាបំណុលទាំងនេះទៅចរចាជាមួយនឹងរដ្ឋបាលថ្មីរបស់លោកដូណាល់ត្រាំ។ លោក Donald Trump ដែលកម្ពុជាបានព្យាយាមខិតទៅរកលោកផៃស៊ីផាអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីកម្ពុជាបានបញ្ជាក់ថារដ្ឋាភិបាលនិងបន្តវិភាសាជាថ្មីបន្ថែមទៀតម្ដងទៀតជាមួយរដ្ឋាភិបាល Donald Trump ចំពោះបំណុលដែលកំពុងកើនឡើងនេះលោកផៃស៊ីផានបានហៅបំណុលនេះថាជាបំណុលជីវិតនិងជារបស់ប្រជាជនកម្ពុជាដែលបានស្លាប់ក្នុងភ្លើងសង្គ្រាមក្នុងទសវត្សរ៍ទី 70នេះដោយសារនយោបាយការបរទេសរបស់អាមេរិកនៅឥណ្ឌូចិន យ៉ាងណាក៏ដោយរដ្ឋាភិបាលកម្ពុជាបានហៅចំហតឹងរ៉ឹងស្ដីពីបំណងរបស់អាមេរិកនេះថាជាសម្ពាធនយោបាយ ថៃរកឃើញអ្នកប្រមាថព្រះមហាក្សត្រនិងគម្រាមសម្លាប់នាយករដ្ឋមន្ត្រីលាក់ខ្លួននៅឡាវ រដ្ឋាភិបាលថៃបានប្រកាសថាអ្នករំលោភច្បាប់ប្រមាថព្រះមហាក្សត្រនិងគម្រាមសម្លាប់នាយករដ្ឋមន្ត្រីនៃប្រទេសនេះកំពុងលាក់ខ្លួននៅក្នុងប្រទេសឡាវកិច្ចចេញពីការតាមចាប់ខ្លួនពីសំណាក់សមត្ថកិច្ចកាលពីខែមុនរដ្ឋាភិបាលថៃបានស្នើឲ្យឡាវសហការធ្វើបត្យាប័នចាប់បញ្ជូនជនដែលរងការចោទថាប្រមាថស្ដេចនិងគម្រាមសម្លាប់នាយករដ្ឋមន្ត្រីនោះទៅប្រទេសថៃវិញដើម្បីកាត់ទោសតាមច្បាប់ចំពោះករណីប្រមាថស្ដេចអាចប្រឈ
ជនសង្ស័យដែលកំពុងលាក់ខ្លួននៅក្នុងប្រទេសឡាវឧត្តមសេនីយ៍ថាវិបនិតនិយមប្រធានក្រុមប្រឹក្សាសន្តិសុខជាតិថៃថ្លែងប្រាប់អ្នកសារព័ត៌មានថាកាលពីសប្តាហ៍មុនជនសង្ស័យម្នាក់បានគម្រាមសម្លាប់នាយករដ្ឋមន្ត្រីប្រយុទ្ធចន្ទ នៅលើ Facebook លោកថាពេលនេះរដ្ឋាភិបាលកំពុងតែជំរុញឲ្យឡាវចាប់បញ្ជូនជនលុះត្រឡប់ទៅថៃវិញដោយលោកបញ្ជាក់ថាបើមិនដូច្នោះទេជនសង្ស័យទាំងនោះនឹងបង្កបញ្ហាផ្សេងៗទៀតនៅក្នុងសង្គមឡាវទោះយ៉ាងណានាយករដ្ឋមន្ត្រីថៃលោកប្រយុទ្ធថ្លែងថាលោកមិនមានការព្រួយបារម្ភពីសុវត្ថិភាពទេហើយក៏មិនត្រូវការបន្ថែមកម្លាំងការពារសន្តិសុខអ្វីដែរ សហគមន៍រូហីងយ៉ាជិត7ម៉ឺននាក់ភៀសខ្លួននៅសាការរើសអើងជាតិសាស្ត្ររបាយការណ៍របស់អង្គការសហប្រជាជាតិផ្នែកសិទ្ធិមនុស្សបានបង្ហាញថារយៈពេល4ឆ្នាំ4ខែមកនេះកំណើនជនភៀសខ្លួនរូហីងយ៉ាទៅនៅប្រទេសជិតខាងដោយសារតែការបង្ក្រាបរបស់កងទ័ពភូមាបានកើនជិត7ម៉ឺននាក់ហើយត្រូវបានសម្លាប់ជាច្រើនរយនាក់ របាយការណ៍របស់អង្គការពិភពលោកនេះធ្វើឡើងកាលពីថ្ងៃសុក្រសប្តាហ៍មុនដែលបានបង្ហាញទៀតថាអ្នកស្លាប់ដោយសារការបង្ក្រាបពួកយោធាភូមាមិនត្រឹមតែមនុស្សចាស់នោះទេនិងស្ត្រីក៏ត្រូវបានក្រោមការចាប់រំលោភហើយសម្លាប់ផងដែរក្រៅពីនេះលំនៅឋានរបស់សហគមន៍មូស្លីមរូហីងយ៉ាជាច្រើនត្រូវបានដកបំផ្លាញធ្វើឲ្យពួកគាត់រត់ភៀសខ្លួនហើយសូមសិទ្ធិជ្រកកោនប្រទេសជិតខាងជាមួយគ្នានេះទីភ្នាក់ងារសិទ្ធិមនុស្សអង្គការសហប្រជា
การปิดชนามปีปอนดับปีอำเภอหังซาบตูลางระเวียงเนี่ยการศาสนามุสลิมนังศาสนาประพุทธในรัฐคินเพียงครั้งแรกในประเทศภูมิเนี่ยได้สำหรับมนุษย์เจียงปีรอยเนี่ยนังลมในท่านรอบรอยขนองระบอปูมุสลิมตะบันดอกดอนพลายส้มจุ่มเรียบท้าสหกรมโรฮิงญาได้หมกรุนเนื้อระระคินเพียงครั้งแรกประเทศภูมิเนี่ยปุกวัดกือจีจนอันตาประเวศหมกปีประเทศบังคลาเทศนังอันเดียได้ตั้งตีลมเนื้อรถนี้ตั้งปีสมัยกาในการกรุบกรองระบบอนานิคมอังกฤษปัจจัยกรอยอังกฤษบรรจบการดาอนานิคมเลอภูมิรัฐพิมาลไอเกเรียระบบประเทศนี้บานบังการรัฐธรรมนูญทำไมระบบล้วนดาวจัดตกสหกรมโรฮิงญาจีจนจุ่มหน้าสลบขอฉบับตามระบายการสหกรมนี้มีจำนวนประหารจีจัดปัดเสมอเนี่ยโลกโดนัลด์ทรัมป์บัญชีออยมันเตรย์พรมแดนตบสกัดการลวดโจลสหรัฐอเมริกประเทศเนเธอร์แลนด์อเมริกโลกโดนัลด์ทรัมป์
ban vie praha te leu puok chau kram dae ban cheing nei ka bongkop paep chol bat banchie robas lok dae ham pram ka pdal tithaka lechon chet borate muoy chumnuon khana lok prab to mantrei prom den orit bantang yang khlang te leu chon teang lai na dae luoch chol saharat amerik lok donald trump ban nige tha polis prom den amerik teang os trou chek che ban mot chot bomphot lechon anto prave ឬ ជន ទាំង ឡាយ ណា ដែល សម្ដៅ ចូល សហ រដ្ឋ អាមេរិក ប្រយោជន៍ ទប់ ស្កាត់ ឲ្យ បាន ការ កាត់ ឡើង នៅ ជន ដែល ប្រព្រឹត្ត អំពើ ភេរវ កម្ម តែ នៅ ពេល ជាមួយ គ្នា នេះ លោក ត្រាំ ក៏ បាន វាយ ប្រហារ ផង ដែរ ទៅ លើ តុលាការ សហ ព័ន្ធ កាល ពី ថ្ងៃ ម្សិល មិញ ដែល ផ្អឹប ចូល បាត់ បញ្ជា របស់ លោក ដោយ លោក ស្នើ ឲ្យ ចៅ ក្រុម តុលាការ សហ ព័ន្ធ ពិនិត្យ សេចក្តី សម្រេច របស់ ខ្លួន ឡើង វិញ ប្រទេស ដែល លោក ដូណាល់ ត្រាំ ចេញ បំរាម រយៈ ពេល 90 ថ្ងៃ មិន ឲ្យ ចូល សហ រដ្ឋ អាមេរិក គឺ ប្រទេស សេរី អ៊ីរ៉ាក់ ឥរ៉ង់ លីប៊ី សូម៉ាលី សូដង់ និងប្រទេស យេម៉ែន លោក សឿន តួន ជា ទី ប្រឹក្សា ឆ្នាំ 2004 ដល់ 2007 និង អតីត ប្រធាន ប្រតិបត្តិ ឆ្នាំ 2000 ដល់ 2004 គណៈ កម្មការ នាយក នៃ សហព័ន្ធ ខ្មែរ កម្ពុជា ក្រោម លោក កើត ថ្ងៃ ច័ន្ទ 1 កើត ខែ ចែត ឆ្នាំ មមែ សប្តាហ៍ស័ក ពុទ្ធ សករាជ 2499 ត្រូវ នឹង ថ្ងៃ ទី 12 ខែ មិនិនា គ.ស. 1956 ស្លាប់ ថ្ងៃ អាទិត្យ 2 កើត ខែ ផល្គុន ឆ្នាំ ច. អត្ថស័ក ពុទ្ធ សករាជ 2550 ត្រូវ នឹង ថ្ងៃ ទី 18 ខែ កុម្ភៈ គ.ស. 2007 សហព័ន្ធ ខ្មែរ ក្រោម បាន ចាត់ ទុក លោក សឿង តួន ថា ជា វីរបុរស ជាតិ របស់ ខ្មែរ ក្រោម ព្រោះ គាត់ ជា អតីត មេ ដឹកនាំ សហព័ន្ធ ខ្មែរ កម្ពុជា ក្រោម ម្នាក់ បាន ជំរុញ វត្តមាន ខ្មែរ ក្រោម បាន ចូល ក្នុង ឆាក អន្តរជាតិ ចាប់ តទៅ នេះ លោក សឿង ថៃថុន នៃ វិទ្យុ សម្លេង កម្ពុជា ក្រោម សូម អាន នៅ ប្រវត្តិ របស់ លោក សឿង តួន ជូន លោក អ្នក បាន ជ្រាប ដូច តទៅ ប្រវត្តិ លោក សឿង តួន លោក សឿង តួន អតីត ប្រធាន ប្រតិបត្តិ និង ជា ទី ប្រឹក្សា គណៈ កម្មការ នាយក នៃ សហព័ន្ធ ខ្មែរ កម្ពុជា ក្រោម ពេល ចូល សញ្ជាតិ អាមេរិកាំង មាន ឈ្មោះ ថា Edward Tutson មាន ស្រុក កំណើត នៅ ភូមិ ចាក់ ទទឹង តៃ យ៉ាង ស្រុក បាយ ឆៅ មី ស្វៀង ខេត្ត ខ្លាំង ស្រុក ត្រាំង កម្ពុជា ក្រោម វៀតណាម ខាង ត្បូង សប្តាហ៍ ថ្ងៃ យួន ហៅ ថា Nambor គ្រួសារ អពុក ឈ្មោះ សឹក ថម ម្តាយ ឈ្មោះ ឌៀង ទី ហ៊ុន មាន បង ប្អូន បង្កើត 8 នាក់ ប្រុស 3 ស្រី 5 នាក់ ទី 1 សឹង ទី ហ៊ុន ស្រី សប្តាហ៍ ថ្ងៃ នៅ កម្ពុជា ក្រោម ទី 2 សឹង ទៀង ហាវ៉ា ប្រុស សប្តាហ៍ ថ្ងៃ នៅ អាមេរិក ទី 3 សឹង ទី ហង ស្រី សប្តាហ៍ ថ្ងៃ នៅ កម្ពុជា ក្រោម ទី 4 សឹង តួន ប្រុស សប្តាហ៍ ថ្ងៃ នៅ អាមេរិក ស្លាប់ ទី 5 សឹង ទី កុង ស្រី សប្តាហ៍ ថ្ងៃ នៅ កម្ពុជា ក្រោម ទី 6 សឹង ទី ភឹម ស្រី សប្តាហ៍ ថ្ងៃ នៅ កម្ពុជា ក្រោម ទី 7 សឹង ទី ហឹម ស្រី សប្តាហ៍ ថ្ងៃ នៅ កម្ពុជា ក្រោម ទី 8 សឹង ព្រីង ប្រុស សប្តាហ៍ ថ្ងៃ នៅ កម្ពុជា ក្រោម លោក សឹង តួន និង ភរិយា បាន រស់ នៅ ប្រកប ដោយ សុភ មង្គល ហើយ មាន បុត្រ ធីតា ចំនួន 4 នាក់ គឺ ទី 1 សឹង ពុទ្ធិកា ស្រី ទី 2 សឹង លក្ខិណា ស្រី ទី 3 សឹង ខេមរិត ប្រុស ទី 4 សឹង កនិថា ស្រី ការ រស់ នៅ ក្នុង ជំរំ ជន ភៀស ខ្លួន ក្នុង ប្រទេស ថៃ លោក សឹង តួន បាន ចាក់ ចេញ ពី ស្រុក កំណើត នៅ ឆ្នាំ 1978 ហើយ មក រស់ នៅ ជំរំ ជន ភៀស ខ្លួន នៅ ខាវីដាំង ថ្ងៃ ទី 28 កុម្ភៈ ឆ្នាំ 1980 ហើយ បាន រៀប ការ ជាមួយ អ្នក ស្រី ថាច់ ហុង នៅ ក្នុង ជំរំ បាន 1 ឆ្នាំ កោះ បាន ទៅ នៅ កោះ បាតាំង ប្រទេស ភីលីពីន ចំនួន 6 ខែ លោក សឹង តួន និង គ្រួសារ មក ប្រទេស ទី 3 សហរដ្ឋ អាមេរិក នៅ ថ្ងៃ ទី 27 ខែ ឧសភា នៅ ទីក្រុង ឡង់ប៊ីច រដ្ឋ កាលីហ្វ័រញ៉ា សហរដ្ឋ អាមេរិក ការសិក្សា ពី កុមារ ភាព ដល់ វ័យ បាន បញ្ចប់ មហា វិទ្យាល័យ នៅ កម្ពុជា ក្រោម មក ដល់ សហរដ្ឋ អាមេរិក មាន ចំណេះ វិជ្ជា ខាង វិស្វករ ផ្នែក អេឡិចត្រូនិក ការងារ នៅឆ្នាំ 1975 លោកសឹងតួនបានធ្វើជាចាងវាងសាលាបឋមសិក្សានៅស្រុកបាយឆៅខេត្តខ្លាំងកម្ពុជាក្រោមពេលនេះគាត់បានប្រមែប្រមូលលោកគ្រូអ្នកគ្រូខ្មែរក្រោមឲ្យចេះស្រឡាញ់រាប់អានគ្នាចេះការពារទៅវិញទៅមកហើយនឹងបណ្ដុះបណ្ដាលនូវស្មារតីស្នេហាជាតិមាតុភូមិជានិច្ចជាកាលការបម្រើជាតិមាតុភូមិកម្ពុជាក្រោមក្នុងចំណោមខ្មែរក្រោមរាប់ម៉ឺននាក់ដែលមាននៅវាសនាត្រូវបានវត្ថុដ៏ស័ក្តិសិទ្ធិជំរុញមកបំពេញតួនាទីដ៏ឧត្តមក្នុងការលាតត្រដាងនូវកំណត់ទុកសមុទ្រសកនេតកម្មនៅប្រវត្តិពិតពិតព្រឹត្តិការណ៍ដ៏ចុកឈាមរបស់ជនរួមជាតិខ្មែរក្រមយើងនៅកម្ពុជាក្រមដែលត្រូវអាណានិគមយួនគ្រប់សម័យកាលធ្វើទុកបុកម្នេញយ៉ាងប្រេបផ្សៃយងខ្នងខូខោជាទីបំផុតនោះជាពិសេសនៅសហរដ្ឋអាមេរិកក្នុងជួរថ្នាក់ដឹកនាំយើងបានឃើញលោកអតីតអធិបតីថាច់តាន់ដារ៉ា
លោកអតីតប្រធានប្រតិបត្តិតាច់ធើមលោកអតីតប្រធានប្រតិបត្តិសើងទូន គណៈកម្មការនាយកសហព័ន្ធខ្មែរកម្ពុជាក្រម បានដាក់ឈ្មោះឲ្យលោកសឹងទឿនថាអ្នកបម្រើជាតិមិនចេះនឿយហត់ ក្រោយពីបានទទួលសញ្ញាបត្រខាងវិស្វករមក លោកសឹងទូន ក៏បានចូលប្រឡូកក្រុមការបម្រើផលប្រយោជន៍ជូនខ្មែរក្រម មុនដំបូង គាត់បានបងពួនខ្មែរក្រមនៅតំបន់កាលីខាត់ត្បូង រដ្ឋកាលីហ្វ័រញ៉ា ជ្រើសតាំងឲ្យធ្វើជាប្រធានសមាគម ថ្ងៃទី 4 សីហា 1996 លោកសឹងទួនត្រូវបានមហាសន្និបាតសកល លើកទី 5 នៃខ្មែរកម្ពុជាក្រមនៅក្រុងតូរ៉ន្តូខេត្តអនតេរីយូ ប្រទេសកាណាដា តែងតាំងឲ្យធ្វើជាអនុប្រធានសហព័ន្ធខ្មែរកម្ពុជាក្រមពិភពលោក អាណត្តិកាល 1996-2000 ដឹកនាំដោយលោកប្រធានថៃតាន់ដារ៉ា ថ្ងៃទី 1 ខែកក្កដាឆ្នាំ 1997 បានជួយតវ៉ាតាមផ្លូវទូតនិងធ្វើអន្តរាគមន៍ឲ្យបងប្អូនខ្មែរក្រមដែលកំពុងរស់នៅក្រុងចម្រុំស៊ីខៅនៃប្រទេសថៃចំនួន 56 រូបនិងប្រសង 3 អង្គមករស់នៅប្រទេសកម្ពុជាថ្ងៃទី 2 ទី 3 ខែសីហាឆ្នាំ 1997 បានចូលរួមប្រជុំការងារសហព័ន្ធនៅទីក្រុងស៊ីអាតធិលរដ្ឋវ៉ាស៊ីនតោនសហរដ្ឋអាមេរិកថ្ងៃទី 22-23 ខែកុម្ភៈឆ្នាំ 1998 ចូលរួមប្រជុំការងារសហព័ន្ធនៅទីក្រុងតូរ៉ន្តូប្រទេសកាណាដា ស្តីពីការសម្ពោធ UNPO គឺអង្គការប្រជាជាតិគ្មានតំណាងនៅក្នុងអង្គការសហប្រជាជាតិ ហើយដាក់ពាក្យសម្ពោធនៅថ្ងៃទី 6 ខែមេសា ថ្ងៃទី 1 ខែសីហាឆ្នាំ 1998 ចូលរួមមហាសន្និបាតយុវជនខ្មែរក្រមនៅក្រុងអារីសារដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិក ដើម្បីបង្កើតយុវជនខ្មែរក្រមអន្តរជាតិថ្ងៃទី 28 ខែកញ្ញាឆ្នាំ 1998 បញ្ជូនប្រទេសភូសហព័ន្ធ 4 អង្គនិងរូបទៅជួបមន្ត្រីអង្គការសហប្រជាជាតិនៅក្រុងហ្សឺណែវប្រទេសស្វីស ស្តីពីជំនឿសាសនាត្រូវរំលោភថ្ងៃទី 23-24 ខែវិច្ឆិកាឆ្នាំ 1998 ប្រជុំការងារសហព័ន្ធនៅក្រុងកូឡំបឺរដ្ឋហៃអូសហរដ្ឋអាមេរិកស្តីពីផែនការឆ្នាំខាងមុខ ថ្ងៃទី 21 ដល់ថ្ងៃទី 29 ខែធ្នូឆ្នាំ 1998 ចូលរួមបុតខួបទី 61 នីតិវិធីបង្កើតមិត្តសមាគមខ្មែរក្រមនៅបរទេសនៅទីក្រុងប៉ារីសប្រទេសបារាំង ហើយបានទៅធ្វើសវនាការជាមួយនឹងអេកូដាំសឿងសានថ្ងៃទី 5 ខែកុម្ភៈឆ្នាំ 1999 ជួបជាមួយលោកឈិនវ៉មសួរប្រវត្តិបារាំងប្រកល់ទឹកដីកូសាំងស៊ីនឲ្យយួនបាវដាយនៅឆ្នាំ 1949 ថ្ងៃទី 4 ខែកញ្ញាឆ្នាំ 1999 ចូលរួមប្រជុំការងារសហព័ន្ធស្តីពីរចនាសម្ព័ន្ធរបស់សហព័ន្ធ ថ្ងៃទី 11-12 ខែកញ្ញាឆ្នាំ 1999 ទំនាក់ទំនងផ្លូវទូត ហើយបញ្ជូនប្រតិភូ 2 រូបគឺលោកថៃកុងថៃនិងលោកប្រាក់សេរីបុត្រ ទៅចូលរួមបាតកម្មនៅមុខអង្គការ ABEC នៅក្រុងអុកឡិនប្រទេសនូវែលសេឡង់ ថ្ងៃទី 28-29 ខែវិច្ឆិកាឆ្នាំ 1999 ចូលរួមប្រជុំការងារសហព័ន្ធនៅក្រុងតាកូម៉ារដ្ឋវ៉ាស៊ីនតោនសហរដ្ឋអាមេរិក ស្តីពីគម្រោងបាតកម្មនៅមុខអង្គការពាណិជ្ជកម្មពិភពលោកថ្ងៃទី 30 ខែវិច្ឆិកាឆ្នាំ 1999 ដឹកនាំមហាបាតកម្មប្រវត្តិសាស្ត្រ ស្តីពីសិទ្ធិមនុស្សនិងសិទ្ធិសម្រេចវាសនាខ្លួនដោយខ្លួនឯងនៅមុខអង្គការពាណិជ្ជកម្មពិភពលោក ដែលមានមនុស្សគ្រប់ជាតិសាសន៍ចំនួន 50,000 នាក់ចូលរួមនៅក្រុងស៊ីអាតធិលរដ្ឋវ៉ាស៊ីនតោនសហរដ្ឋអាមេរិកនៅពេលនោះភ្នាក់ងារវិទ្យុអាស៊ីសេរីបានធ្វើសម្ភាសន៍លោកសឹងទួនអំពីគោលបំណងនៃការធ្វើបាតកម្មនេះ ថ្ងៃទី 1 ខែធ្នូឆ្នាំ 1999 អ្នកស្រីអានខាងវិទ្យុសម្លេងសហរដ្ឋអាមេរិកទូរស័ព្ទសួរសម្ភាសន៍លោកសឹងទួនស្តីពីមូលហេតុនៃខ្មែរក្រម ថ្ងៃទី 1 ខែមករាឆ្នាំ 2000 ទំនាក់ទំនងជាមួយលោកថៃសេដ្ឋាប្រធានក្រុមចាត់ការកម្មវិធីបុណ្យសហស្វ័តថ្មីហើយក៏បញ្ជូនប្រាប់បណ្ឌិតមហាសាគុណចូលរួមពិធីជាប្រវត្តិសាស្ត្រនេះនៅរាជធានីភ្នំពេញរាជាណាចក្រកម្ពុជា ថ្ងៃទី 12-13 ខែមីនាឆ្នាំ 2000 ចូលរួមសន្និបាតតាមទូរស័ព្ទនៅទីក្រុងលេឆាតរដ្ឋលូវីស៊ីយ៉ាណាសហរដ្ឋអាមេរិក ស្តីពីការអនុម័តយកថ្ងៃទី 4 ខែមិថុនា ឆ្នាំ 1949 ជាទិវាបាត់បង់ទឹកដី ថ្ងៃទី 22-27 ខែឧសភាឆ្នាំ 2000 សមាជិកប្រតិភូសហព័ន្ធដឹកនាំដោយលោកប្រធានថៃតាន់ដារ៉ា ដើម្បីទទួលនឹងតំណាងរាស្ត្រប្រធានសមាជិកនិងមន្ត្រីរដ្ឋការអាកាំងនៅរដ្ឋាធានីវ៉ាស៊ីនតោន ដើម្បីឲ្យគេជួយដល់ខ្មែរក្រមដែលត្រូវអាណានិគមយួនរំលោភសិទ្ធិមនុស្សនិងជំនឿសាសនា ហើយនឹងផ្តល់អាហារូបករណ៍ដល់និស្សិតខ្មែរក្រមនៅឯកម្ពុជាក្រមនៅថ្ងៃទី 1-2 ខែកក្កដាឆ្នាំ 2000 សម្រាប់សម្រួលការបើកសិក្ខាសាលាសម្រាប់ថ្នាក់ដឹកនាំសហព័ន្ធចំនួនសឹងគុយនៅក្រុងសេតភីតរដ្ឋផ្លរីដាសហរដ្ឋអាមេរិកថ្ងៃទី 8 ខែកញ្ញាឆ្នាំ 2000 ចូលរួមធ្វើមហាបាតកម្មនៅមុខវិមានអង្គការសហប្រជាជាតិនៅបរិញ្ញូវយ៉ក
đem miền dọc ra thăm bản trái, nâng nạc đặc nằm bởi tế chiếng bởi hạ sắp, cầm phung bởi chùm, con ông nụ miền dươn đẻ. Khám ai Krom nợ tuyếp tiền bà răng, chiếng bê rơi ông nâng rút, bàn mọc chỗ rộm côn bầm nông tiêm tiêu ở dươn Hà Nội, bàn chụp đợi dọc bài bởi lại phụ xá, nâng rộm lộp sát tìm nụ, mọc lơ khám ai Krom. Thay sau nâng thay ạ tích, đập môi đập bí kết khe phê tạ bót, chân nằm rộng tố sắc, bó tạ sắc rai bí bón bàm rơi xe sạc bốn, trô nâng thay tìm bàm bốn, đập khe cả nhà, kri sắc rai bí bón. Chia tìm viên mà hà sau này bắt sắc con lực tìm bàm mối, nơi khám Campuchia Krom, nô bó rơi New York, xa hạ rõt Amerik, hỏi miên khám nì môn, nâng ở trên mộng bí cực tử tí, cơ đông lô chô rô miên bà sông bàm ống, sát trê bàm rụp, nâng bó là tập phòng này cao bác chân nốt trở rơi khả nạ cao mạc này dốc nơi xa hạ bọn khả mẹ Campuchia Krom đôi to tàu. Lục thạch tàn đà ra, á thiên bà đầy, lục thạch chắn, bà thiên sắp phía bà thiên chá, lục thạch thường, bà thiên sắp phía đầm náng, lục dân thuôn, bà thiên bà thiên bắt, lục to cầm thống, á kẹ lê khá thị cá, lục thạch xế hê ra nhật, lục trăng mạnh rấn, nâng lục thạch luồng sáng, ô bà kare á thiên bà đầy, lục thạch ngọc thạch, á nô bà thiên bà thiên bắt, lục bà xế rê bút, á nô bà thiên cách cao bà tế, lục thạch viên, á nô bà thiên bà thiên bắt bà chăn thuyếp ở rốc, lục thạch uông hoa ra, á nô bà thiên bà thiên bắt bà chăn thuyếp Oceani, nâng lục tiết thên, á nô bà thiên bà thiên bắt bà chăn thuyếp Asi. Thằng ngày tìm bà phê khai thân hữu chân nàm bì bòn, lục dân tuôn, nâng lục bà xế rê bút, bàn thua xa hoa nà ca chìa môi nâng ạ kẹ ở rốt tà tốt xa hạ rốt Amrik, bà chăn bà rê bà thiên cân áp bạc xa mạng xí, nốt ngay đọt đèl. Bàn thua xa văn ca chỉ mươi nâng xâm đạch xe hẳn nú, nâng bà chia dìa môn nền nhiệt, đâm bây tù thoai bì phèn ca to xú, đôi xoan tê vật thi rõ bác xa hạ bọn khám mê Campuchia Krom. Trong xa bà hạ đề tế, đôi bà bà tiên lùi bì bọn đô la xâm rạp khám mê Krom, nâng mía đai mía, đò bà tê phù tận bôn, rụp tiệt phòng. Ngay tì đập bôn khai thân nú chân nàm bì bọn, bàn thua xa văn ca chỉ mươi nâng trong ra nà rết bà thiên rõ thật xa phía, trong các bàn cầm trâu ca to xú rõ bác xa hạ bọn phòng đề. Ngay tìm một phê bằng bì, một phê bằng bấy, khai mạc ra chân nằm bì bòn mùi. Chủ rùa mà hà sau này bàt bà xong khám mẹ Krom bì phập lục, nô Krom L.A. Rốt California, xa hạ rốt Amrik, hơi dập rách chốc chmọc thá, xa hạ công bà xong khám mẹ Krom, Campuchia Krom bì phập lục, đè miên bà cừu liều bú, chia bà thịn. Ngay tìm đập bôn, đọc ngay tìm đập bằng bì khai cầm phê chân nằm bì bòn mùi, phá nhờ tù ra xa ổ tư xa niếm, bà tế phô xa hạ bòn chủ rùa bà chúm, ông ca UNPO. Nô Krom Talent, bà tế Etonia, là tập hòa sản xuất UNPO, bàn xâm rách thả. Nâng ôi xã hạ bọn khám mẹ Campuchia Krom, chô chia xa mạch chiếc bình ẩn, nô con ông rời dạp bèo bà môi khai tiết, đôi kết tăng bì khai gọp hẹn nì tàu. Thằng ngày tì xa sập môi khai mê xa, đọc ngày tì mập hay khai ô xa phía chân nàm bì bọn. Xâm rạp xâm rôl ca bạc xe khá xa la xâm rạp thân đặc nàm xã hạ bọn, chùm non thạch chắn, nô con ông đàn lá, rọt Texas, xã hạ rọt Amrik. Thằng ngày tì môi khai mưu thân nà chân nàm bì bọn môi. Bút chụp sai xâm lên Campuchia Krom, chắp bà sai chiếc lô ca nô rõ thang ngay ăn kia, bì mong phần buôn đoàn mong đập dụng. Mong nô Campuchia Krom, dương bàn chua dân rõ nọp mùi, rõ bọc bà tế bà dịch, xâm rạp bà sai đâm nâng cân ông mời mong, buôn rồi đô la xa hạ rõt. Xa nạ đây đọc bà nất rõ bà xa hạ bón, cứ đất nòm đòi lục ả thêm bà đây nâng bà thiên bà tế bạch. Thang ngay thì đập ràm khai cả đai chân nàm phì bòn mùi, chua chia xa mạch chiếc bình chấp bắp nây ông ca UNPO. Thằng ngày tìm môi khai xe 2 năm 2001, xã hạ bọn bàn chôn chiếc xa mạch chiếc nơi ông ca tục ngó ổn tra chiếc. Tục ngó khả mẹ Krom, miền chăm mắt tha cầm hẹn nơi cơ rịch. Hơi cây là có, cây là cả nơi tục ngó khả mẹ Krom, có bàn tự tuôn miền đầy miếng, cơ nông bê nịt đẻ. Thêm bì lời nụ tiết, tha chăm riêng xe 2 chiếc lệch đập môi, đều chỉ đang đôi cả nhà tui chân nít, lục xoay bì vót, nét chăm riêng trên mục nơi sụp bân khả mẹ Krom, có bàn mô cầm đò rắm, đò bàn bôn dương nô cơ nông ổ ca chiếc bà vót tê xa nịt đẻ. Ngày tiết đập, đọc ngày tiết đập bây khai mạc ra chân nằm bì bòn bì. Chủ rộng bà chung kai nghiêng xã hạ bòn nô cổng cổng tổ rần tố, bà tế Canada, xa đây bì kai ảnh mắt thăm bà nông xã hạ bòn. Ngày tiết mập hơi pram khai cầm phẹ chân nằm bì bòn bì, lô bà thiên bà tế bắt nâng xã hạ ca rệ bồn nạc tiết, bàn thua xa văn ca chìa môi nâng nạc xảy, lô y xa kri hoa, môn trầy môn lãnh thị trọt trọng lạc thiên bà chia thiên bà tay, nô ra tà thay ni Washington xã hạ rốt Amrik, xa đây bì kai xôm chùm núi, nâng tô tì xa đây kai cổ xôn ca bò tế Amrik. Đâm bây ở bán đơn pin ở dụng bái, Amrik chìm bò dùn. Ngay tìm một phê pram, một phê pram môi khẽ ổ sập hía, chân nằm bì bòn bì. Xâm rộp xâm rô ca bác sạch khá xa la xâm rộp thân đặc nọ xã hạ bòn. Chùm non lâm em, nô Krom phí lạ đẹp chá, rốt Pennsylvania xã hạ rốt Amrik. Ngay tìm pram khai mưu thân á, chân nằm bì bòn bì. Thuơ xa nơi sách xa rạp bò đà mìn, ta bản đánh tù rạ sáp, nô chung bì bì phập lục, Krom bà thiên á bắt, lục bà thiên bà tế bắt, phụ nhờ xa mô chế bạp chung lô khôn xén, nơi dọc ra thăm ảnh trây, nơi rệch ra thả phía bạc Campuchia, xa đây bì cô chấm hoa xa hạ bọn, thiệt tình nâng bánh hạ khả mẹ Krom, cầm bông rõ nâu Campuchia sắp thang ngày.
ngay tìm mập phê bì khai kạc đá chân nằm bì bọn bì, lô bật thiên bật tế bắt phía xa mùa chế bắp chút lô khôn sen, nây dọc rạch thăm trây nây rạch rạch thạp bà lạc Campuchia, sẽ đây bì xâm nâm bộ bà bì bà ká, át thần này chúi ká bìa dư tế thọ ở Khmer Krom, cập bông rõ nâu Campuchia. Ngay tìm bôn khai kạc nhà chân nằm bì bọn bì, lô bật thiên bật tế bắt nâng xa mạch chế kạc nạc kàm bà kàn yốc, bàn xôn bò tr chạc tr chấm, nâng át tạc nhàn Khmer Krom bì xâm đạch bạp, nâu bà rây Vatican bật tế Italy. កណ្ដាលអន្តរជាតិនៅប្រទេសនេះថ្ងៃទី5ទី6ខែធ្នូឆ្នាំ2002បញ្ជូនប្រទេសពូសង់ទៅចូលរួមសន្និសីទកំពូលពុទ្ធសាសនាលើកទី3នៅក្រុងភ្នំពេញរាជាណាចក្រកម្ពុជានៅឱកាសនេះព្រះគ្រូលីពូបានផ្សព្វផ្សាយឯកសារជាត្រីភាសាស្ដីពីរឿងរ៉ាវខ្មែរក្រមជូនអង្គសន្និបាតថ្ងៃទី15ដល់6ខែមីនាឆ្នាំ2003ចូលរួមប្រជុំការងារប្រចាំឆ្នាំនៃសហព័ន្ធនៅវត្តខ្មែរកម្ពុជាក្រមក្រុងហាមីតុនប្រទេសកាណាដាស្ដីពីផែនការសហ
ាវ៉ាស៊ីនតោនសហរដ្ឋអាមេរិកថ្ងៃទី14 15ខែមិថុនាឆ្នាំ2003ចូលរួមការប្រជុំកំពូលនៃការងារសហព័ន្ធស្ដីពីស្ថាប័នទាំង3នៃសហព័ន្ធនិងផែនការសម្រាប់ឆ្នាំ2003-2004នៅក្រុងម៉ុងរីអាលប្រទេសកាណាដាថ្ងៃទី16ខែសីហាឆ្នាំ2003លោកអធិបតីនិងប្រធានប្រតិបត្តិចូលរួមភោជនាហារជាកិត្តិយសនិងធ្វើសវនាការជាមួយនឹងលោកប្រធានាធិបតីសហរដ្ឋអាមេរិកចចដ W Bush នៅរដ្ឋកាលីហ្វ័រញ៉ាថ្ងៃទី20ខែកញ្ញាឆ្នាំ2003ចូលរួមនឹងប្រតិភូ UNPO ដែលបានចេញមកពីអឺរ៉ុបនិងបណ្ឌិតកូពើមកពីហាវ៉ៃមកធ្វើអត្ថាធិប្បាយស្ដីពីដំណើរចំពោះទៅកាន់សិទ្ធិសម្រាប់ពាសនាខ្លួនដោយខ្លួនឯងនៅសន្តាគារ Holiday រដ្ឋ New Jersey សហរដ្ឋអាមេរិកថ្ងៃទី21ខែកញ្ញានៅរដ្ឋ Massachusetts ថ្ងៃទី26ខែកញ្ញាទៅរដ្ឋ California ថ្ងៃទី28ខែកញ្ញាទៅរដ្ឋ Washington ថ្ងៃទី19ខែធ្នូឆ្នាំ2003លោកប្រធានប្រតិបត្តិបានផ្ញើសារអបអរសាទរចំពោះប្រជាជាតិទាំង3គឺអាវ៉ាស៊ីនៅប្រទេសអ៊ីរ៉ង់ជាតិវ៉ាវ៉េដានៅប្រទេសអាហ្វ្រិកខាងត្បូងនិងម៉ង់តាញ៉ានៅយួនភៀកកណ្ដាលដែលជាសមាជិកថ្មីនៃអង្គការ UNPO ដែលមានទស្សនកិច្ចនៅក្រុងឡាអេថ្ងៃទី2ដល់ថ្ងៃទី4ខែមករាឆ្នាំ2004ចូលរួមប្រជុំការងារប្រចាំឆ្នាំរបស់សហព័ន្ធនៅក្រុងសាន់ហូសេរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកថ្ងៃទី9ខែមករាឆ្នាំ2004ផ្ញើសារសម្ដែងការសាទរចំពោះសម្ព័ន្ធសមណនិស្សិតខ្មែរក្រមនៅភ្នំពេញកម្ពុជាថ្ងៃទី22ខែមករាឆ្នាំ2004លោកប្រធានប្រតិបត្តិបានធ្វើសម្ភាសជាមួយនឹងលោកសាប់បូរិននៃវិទ្យុអាស៊ីសេរីស្ដីពីផែនការឆ្នាំ2004របស់សហព័ន្ធខ្មែរកម្ពុជាក្រមថ្ងៃទី27-28ខែមីនាឆ្នាំ2004ចូលរួមវគ្គបណ្ដុះបណ្ដាលពីសិទ្ធិមនុស្សដល់សមាជិកសហព័ន្ធនៅក្រុងសាន់ហូសេរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកថ្ងៃទី10ខែឧសភាឆ្នាំ2004លោកសេងតួនប្រធានប្រតិបត្តិជាអ្នកឈានមុខនៃសហព័ន្ធខ្មែរក្រមដែលដឹកនាំគណៈប្រតិភូសហព័ន្ធចូលប្រជុំនៅអង្គការសហប្រជាជាតិជាលើកដំបូងក្នុងប្រវត្តិសាស្ត្រខ្មែរក្រមវេទិកាអចិន្ត្រៃយ៍នៃអង្គការសហប្រជាជាតិស្ដីពីជនជាតិបន្ទុកជាដើមដែលហៅកាត់ថា UNPFII នៅបរិញ្ញូវយ៉កសហរដ្ឋអាមេរិកថ្ងៃទី5ទី6ខែមិថុនាឆ្នាំ2004លោកសេងតួនប្រធានប្រតិបត្តិចូលរួមមហាសន្និបាតសហគមន៍ប្រសង់ខ្មែរកម្ពុជាក្រមពិភពលោកនៅវត្តរតនារាមក្រុងស៊ីដនីរដ្ឋ New South Wales ប្រទេសអូស្ត្រាលីដឹកនាំដោយព្រះគ្រូលីវូដែលជាសង្ឃាធិបតីនៃប្រសង់ខ្មែរក្រមពិភពលោកថ្ងៃទី3ទី4ខែកញ្ញាឆ្នាំ2004មហាសន្និបាតសកលលើកទី7នៃខ្មែរកម្ពុជាក្រមនៅក្រុង Camden រដ្ឋ New Jersey សហរដ្ឋអាមេរិកបានជ្រើសតាំងលោកសេងតួនជាទីប្រឹក្សាគណៈកម្មការនាយកនៃសហព័ន្ធខ្មែរកម្ពុជាក្រមអនត្តកាល 2004-2007 ការទទួលអនិច្ចកម្មលោកសឹងតួនជាក្រុមអ្នកជំនុំនៃសបានខ្មែរក្រមជាក្រុមអ្នកកាន់ចង្កូតនាវាខ្មែរក្រមចំពោះទៅកាន់សិទ្ធិសម្រាប់ពាសនាខ្លួនដោយខ្លួនឯងកំពុងតែធ្វើដំណើរស្រាប់តែជួបរោគគៀមមកបៀតបៀនគឺគាត់មានជំងឺមហារីកបំពង់កនៅចុងឆ្នាំ2003ប្រពន្ធនិងកូនចៅបានយកគាត់ទៅព្យាបាលនៅមន្ទីរពេទ្យ UC ក្រុង LA ក្រុងញូវយ៉កឡង់បិចនិង Westminster ឡានិងឡាតាំងពីនោះរហូតមកដល់ថ្ងៃអាទិត្យពីកើតខែផល្គុនពុទ្ធសករាជ2550ត្រង់នឹងថ្ងៃទី18ខែកុម្ភៈគ្រិស្តសករាជ2007លោកសឹងតួនក៏បានទទួលមរណភាព
នៅវិលៀមម៉ងពីរុស្ស៊ីលម៉ងណូរ៉តកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកក្នុងមន្ទីរពេទ្យតែម្ដងក្នុងចំណោមអាយុ50មួយឆ្នាំមរណភាពរបស់លោកសឹងទួនអតីតប្រធានប្រតិបត្តិសហព័ន្ធខ្មែរកម្ពុជាក្រោមធ្វើឲ្យយើងខ្ញុំជាសមាជិកសមាជិកានៃសហព័ន្ធខ្មែរកម្ពុជាក្រោមតាំងពីថ្នាក់ដឹកនាំជាន់ខ្ពស់រហូតដល់ចំក្រុមមើលអន្លើដល់ប្រជាពលរដ្ឋខ្មែរក្រោមជាង10លានអ្នកនៅជុំវិញពិភពលោកជាពិសេសនៅមាន
ภมจิตติกรบสนหาระบาดยิงถวยบารุปนังไกบาสลับเต้ากระปุกแมนแต่สนาดได้ตั้งไล่ได้ลบบานก่อสร้างหลังดำใบบำรงนังจิมปอกแม่กรมนุกวนเจ้าแม่กรมจำนวนกร้อยมันอาจบำเพ็ญบานให้มันอาจบำเพ็ญบานเจริญระหดในวิชุสำเร็จกำปิจิกรามได้บานสายจูนโลกแนสนาในเป็นนี้จับตั้งปนเลยสมโลกแนนี้รองจำสนับกำปิจิสายนึงอานบอดมีนระบอยเยื่อขยมชีเรียงรอทไงตามระยะเกฮันตมปอ www.vokk.net เลี้ยงขยมไทยสุจิตตาพร้อมแก้งสาการ์ในกรมสายแต่งอ้อสมออกก้นนึงสมจึงเรียบเรียง